บ่าดูจะท่องให้นั่งหลับบ่านั่งหลับบ่านั่งเกียบเจ้ามันหลับบ่าละอ้อเดนเอาหนังทองรวยอันนั้นนิ่มตะตัวสกอลนิ่มตะตัวสกอลมวยปั้นใต้เนี่ยเยอะไปเรื่องไปจับบอลไปนิ่มเตี้ยงโยไปเรื่องไปจับบอลหน่อยอ่ะแล้วแผนกาขู่ไอ้กีตาร์เอาบินในขู่ไอ้กีตาร์แล้วในเปียกแขนนี่คือวัดเถ้าขนมมาไทยบอลปนามรอยบ่าจ่อแล้วนั่งแผนกาแกอ้อยเธออันนี้จ่อแผนกาแกอ้อยเธออันนี้มวยแกอ้อยเธออันนี้มวยแกอ้อยเธออันนี้มวยก็สู้ท่าประคายเจ้าปะเนี่ยไอ้เธอบานติ๊กประคายติ๊กปั้นปะเนี่ยไอ้จอมปานประคายปรามโรยจังกี้เธอดักมุกหมดสัญญาปรามประคายปรามปรามคายโอติฮอลจ่อซัวปะยังเธอเหมือนปรามเต้ซัวแต่กี้อ้อยยังได้อ้อยประคายปรามโรยโอเคเว้ยกลายนั่งยมหายนั่งยมสู้ยมสู้อ๋อยมนั่งนรุนอ๋อดอกเตี้ยดึกเตี้ยอมปีเรื่องอาเตตาเรื่องอาณาคุติเจี๊ยบอาณาคุติเจี๊ยบเรื่องเรื่องนันเอาอาเตโอเคโอเคในจมน้อยนั่งยมหายองมวยวิ่งอ่ะแล้วยมเปรียบเทียบองไงอันนั้นโดยยังเรตเติ้งไอติมตึกมาเพียงแต่ยังอาเตติ้งเป็นมาเพียงท้องให้ยังจงโยเลยบอลนี่จะโกนบอลนี่จะโกนเนาะบอลนี่จะโกนโกนออกเคลียតើហើយដល់ពេលឪពុកផើកូននោះអត់បានដាក់បិញវត្តតើវាឈប់ជាកូនហ្នឹងនៅកូនដែរហើយកូននោះតាត់បីជើងប្រើអត់បានវានៅជាកូនហ្នឹងកូនដែរអញ្ចឹងសួរថាពេលដល់ប្រមោកបាយមកអធិប្បាយទាំងអស់គ្នាហើយសួរថាហេតុអីបានត្រូវហាន់ទោះជាត្រូវបីជើងត្រូវពីរវត្តក៏ត្រូវតែហៅបតិបត្តិក៏ត្រូវតែកូនដែរអញ្ចឹងព្រះក៏ដូចគ្នាក៏ត្រូវតែកូនដែរប៉ុន្តែវិន័យខុសគ្នាធ្វើការងារមិនបានគ្រប់លក្ខខណ្ឌក៏ដោយប៉ុន្តែវិន័យខុសគ្នាព្រះនៅតែមេត្តាយកយើងជាកូននេះជាចំណុចដែលខ្ញុំបានគឺខ្ញុំនិយាយគឺថាព្រះនៅតែមេត្តាយកយើងជាកូនព្រះពីព្រោះកន្លែងហ្នឹងហើយដែលខ្ញុំបង្ហាញអង្គមិញថាដែលបងប្អូនឥស្លាមធ្វើកិច្ចការដល់ទៅ4 5យ៉ាងដើម្បីឲ្យបានទៅឋានសួគ៌ប៉ុន្តែសួរថាកន្លែងហ្នឹងគឺព្រះចង់បង្ហាញយើងថាដែលអ្នកខិតខំយ៉ាងណាជាអត់ប្រយោជន៍តទេចុះបើឲ្យយើងធ្វើបើយើងអត់ធ្វើហងរបស់ឲ្យយើងគេឲ្យយើងគោរពយើងអត់គោរពគេហងហើយយើងតាមតាមសួរបង្ហាញយើងថាការដែលយើងខិតខំជាអត់ប្រយោជន៍តទេបើអូនមើលចំណុចកន្លែងហ្នឹងអត់ប្រយោជន៍តទេទើបមានពាក្យមកឃ្លាថាអំពើល្អរបស់ឯងជាអាវក្រខ្វក់សួរថាអង្គឯងបើសិនជាអង្គឯងជាអ្នកសម្រាប់គោវិញចុះដើម្បីយកកម្រៃចំណេញក្នុងគោ10ក្បាលអង្គឯងធ្វើបុណ្យទាំង10ទេយកអត់មានធ្វើបានទាំងអស់ទេអូខេអញ្ចឹងបើសិនជាយើងប្រៀបធៀបថាគោ10នឹងយើងសម្រាប់ជាបាបយើងធ្វើបានវិញតែ5តើរួចទេអត់រួចអញ្ចឹងកន្លែងហ្នឹងដែលយើងមិនអាចខំធ្វើគ្រប់យ៉ាងដើម្បីចូលឋានសួគ៌ទេអត់បានចូលដោយសារតែខំទេដោយសារតែព្រះមេត្តាយើងស្រឡាញ់អញ្ចឹងបានខ្ញុំថាអង្គឯងធ្វើម៉េចយកសម្ដីព្រះដាក់ក្នុងខ្លួនឲ្យបានយើងយកសម្ដីសម្ដីរបស់ព្រះយើងគោរពបាទយកយើងមិនគោរពព្រះព្រះអង្គយកមកអនុវត្តមើលដឹងហើយគឺយើងដូចខ្ញុំបង្ហាញមិញថាយើងមានចិត្តមេត្តាដល់គេព្រះមេត្តាដល់យើងខ្ញុំជឿយើងស្រឡាញ់ដល់គេព្រះស្រឡាញ់ដល់យើងជឿហើយអញ្ចឹងទៅព្រះយេស៊ូវបង្រួញពីឃ្លាថាអាហ្នឹងទី1ព្រះយេស៊ូវស្រឡាញ់មនុស្សជុំវិញខ្លួនអ្នកដូចជាខ្លួនអ្នកទី2ស្រឡាញ់ព្រះជាម្ចាស់ជាព្រះអ្នកឯងអស់ពីព្រលឹងពីកម្លាំងអស់ពីចិត្តហ្នឹងហើយអស់ពីស្មារតីអស់ពីមនសិការសួរថាបើសិនជាដូចអងអញ្ចឹងដោយសារស្រឡាញ់អឡោះពេញពីបេះដូងអត់ថាមានព្រះណាក៏ដោយអញមិនខ្ចីឃើញអញមិនខ្ចីដឹងអញមិនខ្ចីឮប្រៀបដូចតែយើងមានប្រពន្ធម្នាក់ដែលយើងស្រឡាញ់ពេញចិត្តមានស្រីណាស្អាតដូចប្រពន្ធយើងលែងឃើញលែងអីទៅអស់ស្រីបែបណាក៏មិនស្អាតឃើញតែប្រពន្ធយើងស្អាតនោះដូចនេះយើងឃើញតែព្រះរបស់យើងល្អក្រៅពីនឹងគឺអត់ឃើញបាទនេះហើយជាចំណុចពិសេសទី1ស្រឡាញ់ព្រះទី2ស្រឡាញ់មនុស្សជុំវិញខ្លួនដូចខ្លួនឯងសួរថាស្រឡាញ់មនុស្សជុំវិញខ្លួនដូចខ្លួនយើងបើសិនជាយើងមានប្រកងតើយើងចង់ឲ្យគេញ៉ាំតាកពឹសមែនបើយើងញ៉ាំដល់ប្រកងយើងត្រូវឲ្យគេញ៉ាំប្រកងហើយបើសិនជាយើងមានដល់តឡានទំនើបយើងក៏ចង់ឲ្យគេមានឡានទំនើបយើងមានទូរស័ព្ទល្អយើងក៏ចង់ឲ្យគេមានទូរស័ព្ទល្អយើងមានផ្ទះនៅពិសេសល្អក៏យើងចង់ឲ្យគេមានផ្ទះពិសេសល្អដូចយើងនេះហើយបញ្ញត្តិមួយនេះឯងដែលយើងមើលទៅស្រាលស្រួលប៉ុន្តែពិបាកធ្វើបាទធ្វើនេះពិបាកធ្វើដូចគ្រូឯងនិយាយអញ្ចឹងផងយើងម្នាក់មិនពីគាត់ណាមើលឯជើងមិនអញ្ចឹងពិបាកធ្វើធ្វើត្បិតតែស្រាលហើយស្រួលមែនប៉ុន្តែពិបាកនឹងធ្វើឲ្យបានដូចពាក្យគ្រូឯងថាពី2000ឯជើងមិនអញ្ចឹង
mới thấy hương bị nấy với bà khóc như vậy chăng chăng hái bọn thằng cướp bị nấy còn tài chia còn tài chia thăm mò đã chấm púp đua đi ăn miếng đôi nha dương chấm púp đua Muslim nâng Muslim ông chọn gì mà ông bình nết mưa gạt lại từng bông phát á à tám á bây ham tại gì ham nhà mà play chơi nó còn xuồng cho bà nữa tám muôi nó ham á quạt nhầm bà quạt là muôi bông lên chấm púp đua pập ngọp ở mà bị phục lục chăng á đó pre Jesus vinh ông thòm thòm to ta kê vô ta càng thầm lắm bạn á ông ru vinh chăng nè na đại đa cho tam phơi ông vì smile nó bị chia pi adam pi pi ca đám cho ta sẽ đầy slap ní cho ta ca ru làm pi dương bị chăng chìm mua Allah hay ta nâng à pi mà mặn một mình nâng à mầm pi dương chăng chìm mua Allah ta nâng ban tàu nụ nâng chơi tam mầm cho mầm pi dương nọc nọc luôn giấc đôi nọc thùng chăng nè nâng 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 à thùng nâng về ăn nâu มนุษย์จึงเวมีจํานวนมวยพระทายิงจมปุบดวลจมปุบดวลคณะพระดาไอ้มวยปุบทาก้มหาน่ะดตัวบ้านประทางเปลี่ยนเฮ้ยเยอะมากจ้ะจังเรื่องพระข้อนี้อดตัวบ้านนี่ได้เปลี่ยนแล้วได้สามีนพิรกิจใหญ่ปานนั้นอ๋อนะสมเด็จเตือนต่อทั้งอักเดีย